ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃពុធទី 25 ខែមីនាឆ្នាំ 2015ដែលផ្សាយចេញពីវិទ្យុ www.vayo.fm.com លោកសុកខេងដាក់ចេញវិធានការបង្ការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ពេលចូលឆ្នាំថ្មីប្រជុំអន្តរក្រសួងពាណិជ្ជកម្មបង្ការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ពេលចូលឆ្នាំថ្មីប្រជុំអន្តរក្រសួងពាណិជ្ជកម្មបង្ការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ពេលចូលឆ្នាំថ្មីប្រជុំអន្តរក្រសួងពាណិជ្ជកម្មបង្ការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ពេលចូលឆ្នាំថ្មីប្រជុំអន្តរក្រសួងពាណិជ្ជកម្មបង្ការទប់ស្កាត
ពតដមីនរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ពតដមីនជាតិ ជាប្រិមមិនស្ដាប់ជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើខំហ្វ្រេនឹងដៃគូពាក់ព័ន្ធឯកភាពវិទ្យាតម្លៃការបោះឆ្នោតដែលផ្អែកលើគោលការណ៍9ចំណុចសេចក្តីរាយការណ៍នៅក្នុងសន្និសីទព្រឹកថ្ងៃទី28ខែមីនាអង្គការខំហ្វ្រែលនិងដៃគូដែលពាក់ព័ន្ធបានឯកភាពគ្នាយកគោលការណ៍9ចំណុចសម្រាប់ការវាយតម្លៃនិងវិភាគទៅលើដំណើរការនិងលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់9ចំណុចសម្រាប់ការវាយតម្លៃនិងវិភាគទៅលើដំណើរការនិងលទ្ធផលនៃការបោះឆ្នោតរួមមានក្របខ័ណ្ឌច្បាប់បោះឆ្នោតច្បាប់ស្តីពីគណៈបកនយោបាយព្រមប្រទល់មណ្ឌលនឹងការបែងចែកអាសនៈ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតការចុះឈ្មោះនិងបញ្ជីឈ្មោះបោះឆ្នោតការចុះបញ្ជីគណៈបកនិងបេក្ខជនគណៈបកយុទ្ធនាការឃោសនាបោះឆ្នោតដំណើរការបោះឆ្នោតនិងរបសិលឹកឆ្នោតនិងការដោះស្រាយទំនាស់បោះឆ្នោតលោកគុលបញ្ញានាយកប្រតិបត្តិអង្គការខំហ្វ្រែលបានបញ្ជាក់ថាទិន្នន័យសម្រាប់ការវាយតម្លៃនិងវិភាគទៅលើដំណើរការនិងលទ្ធផលនៃការបោះឆ្នោតនេះគឺពឹងផ្អែកទៅលើទិន្នន័យ ពីអ្នកសង្កេតការនិងសមាជិកបន្ទប់ស្ថានការស្ដីពីការបោះឆ្នោតព្រមទាំងអ្នកជំនាញផងដែរដែលយើងសមាជិកនៃបន្ទប់ស្ថានការនិងវិភាគជាមួយគ្នាហើយតំណែងមួយចំនួនយើងឈរលើមូលដ្ឋានពីអ្នកសង្កេតការហើយនឹងពីការយល់ដឹងរបស់ពួកយើងទាំងម្ដងហើយក៏យើងអាចអញ្ជើញអ្នកឯកទេសមួយចំនួនដើម្បីចូលរួមក្នុងការវិភាគវាតម្លៃជាមួយយើងសូមបញ្ជាក់ថាបន្ទប់ស្ថានការស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់
ដើម្បីប្រមូលផ្ដុំធនធានមូលនិធិឬគាំទ្រដើម្បីដំណើរការផែនការដាក់ពង្រាយអ្នកសង្កេតការណ៍នៅថ្ងៃបោះឆ្នោតជាពិសេសដើម្បីវាតម្លៃនិងទៀងទាត់ទៅលើលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ខាងមុខនេះ សង្គមស៊ីវិលថាកន្លែងណាបងខ្សាច់កន្លែងនោះប្រកាសជាបាក់ច្រាំងសង្គមស៊ីវិលនឹងប្រជាពលរដ្ឋបានចោទប្រកាន់ថាការបាក់ច្រាំងទន្លេបាសាក់ស្ថិតក្នុងភូមិកោះកោស្រុកស្អាងខេត្តកណ្ដាលបណ្ដាលមកពីការបងខ្សាច់នៅក្បែរឆ្នាំងពេកប៉ុន្តែបើតាមអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលបានបដិសេធដោយសន្និដ្ឋានជំហាននៅបងថាការឡើងដោយសារតែចរន្តខ្សែទឹកហូរយ៉ាងណាក៏ដោយសម្រាប់ការចាប់ប្រកាសរបស់សង្គមស៊ីវិលនិង
ហើយបានធ្វើឲ្យមានការបាក់ច្រាំងដោយក្រសួងរាយនឹងធម្មពលនុទេប៉ុន្តែបើតាមការសង្កេតនាពេលកន្លងមកឃើញថាកន្លែងណាឲ្យតែមានការធ្វើអាជីវកម្មបំផ្សាច់កន្លែងនោះប្រកាសជាមានការបាក់ច្រាំង លក្ខណៈបច្ចេកទេសគឺថាយើងមិនមានជំនាញដូចជាខាងក្រសួងរាយនឹងធម្មពលផ្ទាល់ទេក៏ប៉ុន្តែជាជាក់ស្ដែងគឺយើងមានការធ្វើបារម្ភដោយសារថាអាការបូមខ្សាច់ហ្នឹងគឺនៅកន្លែងណាដែលកើតមានការបូមខ្សាច់ហ្នឹងកន្លែងហ្នឹងគឺមានការបាក់ច្រាំងលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធការិយាភាពសង្គមកម្ពុជាដែលតែងតែធ្វើសកម្មភាពឃ្លាំមើលលើអាជីវកម្មបូមខ្សាច់បានប្រាប់ដល់វិទ្យុវិទ្យុថាចំពោះបញ្ហានៃការបាក់ច្រាំ
nhưng bắt đầu nó là sạch nó đồng bọn mà dân nó chưa sai từ tự nhiên nào cả này không thôi nó có con người dân ám chẳng mà chẳng với ảnh nó cũng đồng bọn thằng đẹp group thằng đẹp ở đây là dân nhé ដោយឡែកសម្រាប់ប្រជាពលរដ្ឋគឺបានចោទប្រកាន់ថាការបាក់ច្រាំងទន្លេនេះបណ្ដាលមកពីការបូមខ្សាច់នៅក្បែរច្រាំងពេកប៉ុន្តែបើតាមលោកដិតទីណានៅនាំពាក្យក្រសួងរាយនឹងធម្មពលបានពន្យល់ថាមិនមានការបូមខ្សាច់ពីបាទទន្លេទេគឺមានតែការបូមពីកណោតឡើងមកលើច្រាំងតែយ៉ាងណាក៏ដោយលោកបញ្ជាឲ្យផ្អាកការបូមពីកណោតនេះសិនដើម្បីឲ្យមន្ត្រីជំនាញស្រាវជ្រាវរកមូលហេតុនៃការបាក់ច្រាំងនេះ ប៉ុន្តែជាជំហានដំបូងលោកដិតទីណាបានដាក់ការសន្និដ្ឋានថាករណីនេះគឺបានកើតឡើងដោយសារតែចរន្តខ្សែទឹកហូរបានបុកមកចំដីលុយចូលក្នុងទន្លេហើយទឹកហូរបុកច្រោះពីក្រោមព្រោះដីនៅចំណុចនោះជាដីល្បាយនិងសើមថែមទៀតសូមបញ្ជាក់ថាការបាក់ច្រាំងទន្លេដែលស្ថិតនៅក្នុងឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលកាលពីថ្ងៃទី23ខែមីនាគឺបានបណ្ដាលឲ្យរលំលំនៅឋានចំនួន1ខ្នងទំហំ4ម៉ែត្រគុណនឹង5ម៉ែត្រធ្វើអំពីឈើដំបូ
ដែលលោកសុខខេងដាក់ចេញវិធានការបង្ការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ពេលចូលឆ្នាំខ្មែរគណៈដែលពិធីបន់ចូលឆ្នាំថ្មីប្រពៃណីខ្មែរកាន់តែខិតជិតចូលមកដល់គណៈកម្មាធិការជាតិសុខភាពចរាចរណ៍ផ្លូវគោកអំពីនេះឲ្យប្រជាពលរដ្ឋបើកបរដែលមានការប្រុងប្រយ័ត្នខ្ពស់ជាមួយគ្នានេះគណៈកម្មាធិការជាតិសុខភាពចរាចរណ៍ផ្លូវគោកបានដាក់ចេញនូវវិធានការជាច្រើនចំណុចដើម្បីបង្ការនិងទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍
ពីវនីអរប្រជាពលរដ្ឋប្រងប្រយ័ត្នចំពោះការបើកបរនៅលើដងផ្លូវជាពិសេសក្នុងអំឡុងពេលចូលឆ្នាំខ្មែរខាងមុខនៅក្នុងលិខិតរបស់លោកសខេងផ្សព្វផ្សាយនៅថ្ងៃទី21ខែ8មិនិនេះលើកឡើងថាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនៅតែជាបញ្ហាប្រឈមចំពោះមុខនិងយូរអង្វែងដែលអាចកើតឡើងភ្លាមៗក្នុងករណីអ្នកប្រើប្រាស់ផ្លូវមានការធ្វេសប្រហែសឬខ្ជិលខ្ជាមិនគោរពច្បាប់ ក្នុងការពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដែលនឹងប្រព្រឹត្តទៅពីថ្ងៃទី14ដល់ថ្ងៃទី15ខែមេសាឆ្នាំ2017ខាងមុខនេះយានយន្តធ្វើចរាចរណ៍នឹងមានកំណើនការឡើងខ្ពស់ខុសប្រក្រតីដែលតែងតែមានករណីគ្រោះថ្នាក់ចរាចរណ៍ឬការកកស្ទះចរាចរណ៍ដូចក្នុងពិធីចូលឆ្នាំនាបណ្ដាឆ្នាំកន្លងទៅដែរ ដើម្បីបង្ការនិងទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកក្នុងការពិធីបុណ្យចូលឆ្នាំខ្មែរនេះគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកអំពីវិនិយោគដល់សាធារណជនជាអ្នកប្រើប្រាស់ផ្លូវទី1ត្រូវត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តជានិច្ចពិសេសត្រួតពិនិត្យកង់ចង្កូតហ្វ្រាំងភ្លើងបំភ្លឺឡាពីសូមកុំផ្ទុកអ្នកដំណើរឬទំនិញលើច្បាប់កំណត់ ចំពោះរយន្តដែលដឹកអ្នកដំណើរឬកម្មករមិនត្រូវផ្ទុកអ្នកដំណើរឬកម្មករមន្ត្រីផ្ទុកអ្នកដំណើរឬកម្មករមិនត្រូវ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 ផ្ទុកអ្នកដំណើរឬកម
ដែលមានការបង្ខំឲ្យប្រើប្រាស់គ្រឿងស្រវឹងជាដាច់ខាតប្រាំបីមន្ត្រីបើកបទឬចែងក្នុងភាពប្រថុយប្រថានប្រាំបួនមន្ត្រីបើកបកក្នុងភាពងងុយដេកជាដាច់ខាតនិងដប់ត្រូវបើកបកក្នុងស្មារតីប្រុងប្រយ័ត្នជានិច្ចប្រកបដោយសីលធម៌យោគយល់អធិស្ឋិរ័យ ទន្ទឹមនឹងនេះគណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកថ្លែងនឹងការកោតសរសើរចំពោះអ្នកប្រើប្រាស់ផ្លូវដ៏ច្រើនលះលប់ដែលមានឆន្ទៈក្នុងការចូលរួមគោរពនឹងអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកយ៉ាងផុសផុលក្នុងពេលធ្វើចរាចរណ៍រួមចំណែកក្នុងការកាត់បន្ថយការបាត់បង់ជីវិតរងរបួសនិងការខូចខាតទ្រព្យសម្បត្តិដោយគ្រោះថ្នាក់ចរាចរណ៍នាឆ្នាំ 2016កន្លងទៅ
គូរំលឹកថាគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសរយៈពេល1ខែក្នុងខែមេសាឆ្នាំ2006បានបណ្តាលឲ្យមនុស្សយ៉ាងហោចណាស់ជាង9រយនាក់បានស្លាប់បាត់បង់ជីវិតនិងរងរបួសធ្ងន់និងស្រាលជាង700រយនាក់ចំនួននេះបានកើនឡើងបើប្រៀបធៀបជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍នៅក្នុងខែមីនាខណៈពេលដែលអំឡុងពិធីបុណ្យចូលឆ្នាំខ្មែរមានមនុស្សស្លាប់និងរងរបួសជាច្រើនដែរនោះ ក្រសួងបរិស្ថានបានបើកកិច្ចប្រជុំអន្តរក្រសួងដែលមានការចូលរួមពីក្រសួងបរិស្ថានក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងរ៉ែនិងធម្មពលក្រសួងសាធារណការនិងដឹកជញ្ជូនក្រសួងធនធានទឹកនិងអូតូនិយមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងតំណាងរដ្ឋបាលខេត្តកំពង់ស្ពឺតំណាងមន្ទីរបរិស្ថានខេត្តកំពង់ស្ពឺនៅព្រឹកថ្ងៃទ
ដែលមានទីតាំងស្ថិតក្នុងភូមិសាស្ត្រឃុំអមលៀងស្រុកត្បូងឃុំសង្កែស្រុកតបឃុំត្រពាំងជោស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺរបស់ក្រុមហ៊ុន Sugar Co Ltd និងទី2ស្ថិតនៅលើផ្ទៃដី 9,370 ហិកតាស្ថិតក្នុងភូមិសាស្ត្រស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺ គម្រោងទាំងពីរនេះត្រូវបានសិក្សានិងវាយតម្លៃហេតុប៉ះពាល់បរិស្ថាននិងសង្គមពេញលិញដោយក្រុមហ៊ុនទីប្រឹក្សា SAWAC Co.Ltd. បតាមលោកស៊ូខនរដ្ឋិគុណអនុរដ្ឋលេខាធិការនៃក្រសួងបរិស្ថាននិងជាប្រធានក្រុមការងារសម្រាប់សម្រួលវាយតម្លៃផលប៉ះពាល់បរិស្ថាន សម្រាប់វិស័យកសិកម្មបានលើកឡើងថាគោលបំណងនៃកិច្ចប្រជុមអន្តរក្រសួងនេះផ្ដោតសំខាន់ទៅលើទី1ពិនិត្យលើវឌ្ឍនភាពនៃការអនុវត្តគម្រោងទី2បន្តពិនិត្យការដោះស្រាយបញ្ហាដីធ្លីដែលនៅសេសសល់ជាមួយប្រជាពលរដ្ឋទី3ការគ្រប់គ្រងសំណល់រឹងនិងសំណល់រាវដែលចេញពីការប្រើប្រាស់ជីគីមីនិងថ្នាំកសិកម្មនិងសម្រាមដែលចេញពីកន្លែងស្នាក់នៅរបស់បុគ្គលិកកម្មករដើម្បីការពារគុណភាពទឹក គុណភាពដីទី4ចូលរួមថែរក្សាដាំដើមឈើឡើងវិញនៅតាមស្រទាប់ដងអូចន្លោះពី100ម៉ែត្រដល់150ម៉ែត្រដើម្បីការពារការហូរច្រោះដីការពារការបំពុលទឹកអូនិងជីវៈចម្រុះក្នុងទឹកដោយការប្រើប្រាស់ជីគីមីនិងថ្នាំកសិកម្ម ទី5ការពិនិត្យលើផែនការគ្រប់គ្រងបរិស្ថាននិងកម្មវិធីត្រួតពិនិត្យបរិស្ថានដែលចេញពីសកម្មភាពគម្រោងដើម្បីកាត់បន្ថយហេតុប៉ះពាល់បរិស្ថានឲ្យដល់កម្រិតអបអបរមានិងទី6ពិនិត្យលើការកំណត់និងអនុវត្តមូលនិធិបរិស្ថាននិងសង្គម សូមបញ្ជាក់ថាកន្លងមកការវិនិយោគគម្រោងអភិវឌ្ឍលើវិស័យដំណាំកសិឧស្សាហកម្មនៅខេត្តកំពង់ស្ពឺរបស់ក្រុមហ៊ុនភ្នំពេញ Sugar Co Ltd បានធ្វើឲ្យប្រជាពលរដ្ឋរាប់ពាន់គ្រួសារនៅក្នុងខេត្តនេះប្រឈមនឹងផលប៉ះពាល់ដូចជាការបាត់បង់លំនៅឋានដីធ្លីនិងរងការបណ្តេញចេញជាដើម អង្គការសិទ្ធិមនុស្សរកឃើញថាកម្ពុជាគោរពមិនពេញលេញនៅសិទ្ធិទទួលបានការជំនុំជម្រះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអះអាងថាកម្ពុជាបានរំលោភច្បាប់ជាតិនិងច្បាប់អន្តរជាតិតាមរយៈការគោរពមិនបានពេញលេញនៅសិទ្ធិទទួលបានជំនុំជម្រះដោយយុត្តិធម៌ចំពោះបញ្ហានេះគេបានសម្ដែងក្តីបារម្ភហំពីនិរដ្ឋាភិបាលនៅស្ថាប័នយុត្តិធម៌នៅកម្ពុជាត្រូវចាត់វិធានការជាបន្ទាន់ដើម្បីធានាធ្វើយ៉ាងណាឲ្យវិស័យនេះប្រ
ដែលមានទីតាំងនៅក្នុងខេត្តបាត់ដំបងនិងខេត្តសៀមរាបសាលាកបាត់ព័ត៌មានរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាផ្សព្វផ្សាយនៅខែមីនីនេះក៏សម្គាល់ថាថ្មីបើមានកិច្ចខិតខំប្រឹងប្រែងជាក់លាក់មួយដើម្បីធ្វើឲ្យមានការគោរពសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌បានប្រសើរឡើងក្នុងរយៈពេលជាច្រើនឆ្នាំកន្លងទៅថ្មីៗនេះក្តីក៏ប្រព័ន្ធយុត្តិធម៌និងតុលាការកម្ពុជានៅតែបន្តរងការរិះគន់ចំពោះគុណវិបត្តិដ៏រ៉ាំរ៉ៃរបស់ខ្លួនដដែល ហើយបញ្ហាប្រឈមជាបន្តបន្ទាប់សម្រាប់ការទទួលបានសិទ្ធិជំនុំជម្រះដោយយុត្តិធម៌រួមមានកង្វះខាតឯករាជ្យភាពពិតប្រាកដនៃស្ថាប័នតុលាការការបដូរបទចោទប្រកាន់នៅអំឡុងពេលដំណើរការសាវនាការជំនុំជម្រះនិងការអនុវត្តការឃុំឃ្លួនម្ដងសន់អូសបន្លាយពេលយូរហួសហេតុពេកជំនួយស្ថានភាពនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអះអាងថា
ដែលបានបង្ហាញថាប្រទេសកម្ពុជាមិនទាន់ត្រូវបានអនុវត្តប្រកបដោយប្រសិទ្ធភាពនៅឡើយទីដែលនេះជាការរំលោភបំពានលើច្បាប់ជាតិនិងច្បាប់អន្តរជាតិ សត្តទូលបានការជំនុំជម្រះដោយយុត្តិធម៌មានដូចជាសត្តទូលបានការជំនុំជម្រះជាសាធារណៈសត្តទូលបានការជំនុំជម្រះដោយគ្មានការពន្យាពេលសត្តទូលបានមធ្យោបាយនិងពេលវេលាគ្រប់គ្រាន់ក្នុងការការពារក្តីនិងសិទ្ធិមានមេធាវីជាដើមបន្ទាប់បីជាក្នុងរយៈពេលចុងក្រោយនេះមានការប្រយុទ្ធបារម្ភនិងមានការរិះគន់ជាបន្តបន្ទាប់ពីសំណាក់មជ្ឈដ្ឋានជាតិនិងអន្តរជាតិទាំងវិស័យយុត្តិធម៌និងបញ្ហាសិទ្ធិមនុស្សក្តី សម្រាប់រដ្ឋាភិបាលនៅតែបន្តចរានចោលការលើកឡើងទាំងនោះហើយចាត់ទុកថានេះជាចេតនានយោបាយនិងជ្រៀតជ្រែកចូលដល់អធិបតេយ្យភាពតុលាការកម្ពុជាលោកផៃសិផានអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាធ្លាប់បានប្រាប់វិទ្យុវិយោធាកម្ពុជាមានសន្តិភាពបូរណភាពនិងអធិបតេយ្យភាពរបស់ខ្លួនតាមរយៈរដ្ឋធម្មនុញ្ញ ដោយឡែកនេះពេលថ្មីនេះដែរអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកជិនម៉ាលីនបានចុំអតកម្មសង្គមស៊ីវិលដែលតែងតែបញ្ចេញរបាយការណ៍ទាំងនោះថាហាក់ដើរតួនាទីជាតុលាការទាំងមិនបានធ្វើការពាក់ព័ន្ធផ្ទាល់ទៅនឹងដំណើរការយុត្តិធម៌ផងយ៉ាងណាក៏ដោយចុះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅតែទទូចស្នើឲ្យរដ្ឋាភិបាលនិងប្រធានតុលាការធានាថាមិនមានការប្រព្រឹត្តប្រព័ន្ធយុត្តិធម៌ ព្រមទាំងជាឧបករណ៍យឺយីនិងបំបត្តិសម្លេងអ្នកការពារសិទ្ធិមនុស្សនិងអង្គការសង្គមស៊ីវិលនិងអនុវត្តកតបកិច្ចរបស់ខ្លួនឲ្យបានពេញលេញដើម្បីការពារនិងគោរពសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌និងអនុលោមតាមច្បាប់ជាតិនិងអន្តរជាតិថ្មីថ្មីនេះរដ្ឋាភិបាលកម្ពុជាហាក់ភ្ញាក់ផ្អើលចំពោះអាជីវកម្មជួញដូរទឹកដោះម្ដាយ ទន្ទឹមនឹងការភ្ញាក់ផ្អើលនេះដែររដ្ឋាភិបាលក៏បានប្រកាសភ្លាមដែរហាមប្រាមមិនឲ្យមានការជួញដូរទឹកដោះម្ដាយទៅលក់នៅក្រៅប្រទេសនោះទេអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងស្ត្រីខ្លះសារតចំពោះចំណាត់ការនេះតែខ្លះទៀតយល់ថាការជួញដូរទឹកដោះម្ដាយនេះមិនមានការទាស់ខុសអ្វីឡើយប្រសិនបើមានការយល់ព្រមពីភាគីទាំងសងខាងដូច្នេះក្រៅតែពីការហាមប្រាមតែកម្ពុជាគួរមានច្បាប់ប្រឆាំងនឹងការជួញទឹកដោះម្ដាយនេះដែរ
ការប្រកាសឲ្យទប់ស្កាត់នេះឆ្លើយតបនឹងសំណើការឆ្លើយតបនឹងសំណើសុំការសម្រេចអំពីការនាំចេញទឹកដោះម្ដាយពីកម្ពុជានេះគឺជាអ្វីដែលរដ្ឋាភិបាលបានលើកឡើងនៅក្នុងលិខិតមួយច្បាប់ចុះថ្ងៃទី28ខែមីនានេះការប្រកាសឲ្យទប់ស្កាត់នេះឆ្លើយតបនឹងសំណើការឆ្លើយតបនឹងសំណើសុំការសម្រេចអំពីការនាំចេញទឹកដោះម្ដាយពីកម្ពុជាទៅកាន់សហរដ្ឋអាមេរិកដោយក្រុមហ៊ុនគុនមីដាដែលមានឈ្មោះនៅក្នុងបញ្ជីពាណិជ្ជកម្មថា
ចំពោះចំណាត់ការរបស់រដ្ឋាភិបាលឡើយអ្នកស្រីយល់ឃើញថាមិនមានអ្វីទាស់ខុសឡើយចំពោះការធ្វើអាជីវកម្មទឹកដោះម្ដាយនេះបើកាលណាមានការយល់ព្រមពីភាគីទាំងសងខាងនិងមានការត្រួតពិនិត្រត្រឹមត្រូវដែលមិនបង្កផលប៉ះពាល់ដល់កូនដែលកំពុងបំពេញដោះ យ៉ាងណាក៏ដោយការពីពេលថ្មីៗកន្លងទៅនេះមូលនិធិអង្គការសហប្រជាជាតិដើម្បីកុមារហៅកាត់ថា UNICEF បានថ្កោលទោសចំពោះក្រុមហ៊ុនអាមេរិកមួយនេះដែលមានមូលដ្ឋាននៅក្នុងរដ្ឋយូតាពាក់ព័ន្ធទៅនឹងអាជីវកម្មនាំចេញផលិតផលទឹកដោះម្ដាយទៅលក់នៅសហរដ្ឋអាមេរិកមូលនិធិនេះចាត់ទុកថាទឹកដោះធម្មជាតិស្ត្រីគឺជាកោសិកាមនុស្សដូចជាឈាមដែរការធ្វើអាជីវកម្មណាមួយលើផលិតផលនេះគួរតែត្រូវបានហាមប្រាមដោយច្បាប់ យោងតាមការចុះផ្សាយរបស់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី21ខែមីនាកន្លងទៅឲ្យដឹងថាផលិតផលទឹកដោះទាំងនេះត្រូវបានក្រុមហ៊ុនមួយនេះប្រមូលទិញពីស្ត្រីក្រីក្រនៅកម្ពុជាដោយដាក់បង្កក់មុនពេលដឹកទៅកាន់សហរដ្ឋអាមេរិកក្រុមហ៊ុននេះដាក់លក់ផលិតផលនេះក្នុងតម្លៃ20ដុល្លារអាមេរិកសម្រាប់កញ្ចប់ទឹកដោះមានទម្ងន់135មីលីលីត្របើតាមរបាយការណ៍របស់មជ្ឈមណ្ឌលគាំពារមេដានិងទីរុនៃក្រសួងសុខាភិបាល អះអាងថាកង្វះអាហារូបត្ថម្ភនៅតែជាបញ្ហាគំរាមកំហែងមួយចំពោះសុខុមាលភាពកុមារនៅកម្ពុជាប្រទេសកម្ពុជាបច្ចុប្បន្នជាប្រទេសមួយស្ថិតនៅក្នុងចំណោមប្រទេសដែលមានស្ថានភាពធ្ងន់ធ្ងរជាងគេបំផុតសម្រាប់កុមារដែលខ្វះអាហារូបត្ថម្ភជាពិសេសស្ត្រីកម្ពុជាក៏ងាយទទួលរងគ្រោះនៅបញ្ហានេះផងដែរដូច្នេះក្រៅតែពីការហាមប្រាមទប់ស្កាត់ជាបន្ទាន់ចំពោះការប្រមូលទិញនិងការនាំចេញ ទឹកដោះម្ដាយពីកម្ពុជាតើកម្ពុជាគួរមានច្បាប់ប្រឆាំងនឹងការជួញដូរទឹកដោះម្ដាយដែរឬទេ
ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ជាចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីអាមេរិកលើកឡើងថាកូរ៉េខាងជើងធ្វើតេស្តម៉ាស៊ីនបាញ់មីស៊ីលធាតុហើយមន្ត្រីអាមេរិកបានអះអាងថាកូរ៉េខាងជើងបានធ្វើតេស្តម៉ាស៊ីនបាញ់រ៉ុកកែតធាតុហើយជាម៉ាស៊ីនអាចបាញ់មីស៊ីលឆ្លងឆ្លងពីបានមន្ត្រីអាមេរិកបានបញ្ជាក់ទៀតថាកូរ៉េខាងជើងបានធ្វើតេស្តការប្រយុទ្
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្ម
ការធ្វើតេស្តក៏ស្របពេលកំពុងមានការបារម្ភពីអាមេរិកខ្លាចកូរ៉េខាងជើងធ្វើតេស្តមីស៊ីលនិងអាវុធនុយក្លេអ៊ែរកាន់តែច្រើននៅពេលខាងមុខមន្ត្រីអាមេរិកបានបន្ថែមថាកូរ៉េខាងជើងបានធ្វើតេស្តម៉ាស៊ីនបាញ់រ៉ុកកែតកាលពីយប់ថ្ងៃទី21មីនាហើយម៉ាស៊ីននេះអាចប្រើបាញ់មីស៊ីលឆ្លងទ្វីបបានផងដែរការពីដើមខែមីនាមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុន បានអះអាងថាប្រទេសរបស់លោកបានធ្វើតេស្តដោយជោគជ័យម៉ាស៊ីនថ្មីមួយនៅស្ថានីយ៍ធ្វើតេស្តមីស៊ីលតុងឆាងរីវាជាកំណត់ថ្មីនៃឧស្សាហកម្មរ៉ុកកែតកូរ៉េខាងជើងម្ដងហើយម្ដងទៀតបានបន្តធ្វើតេស្តមីស៊ីលរំលោភលើការហាមឃាត់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបើគិតពីអាវុធនុយក្លេអ៊ែរវិញកូរ៉េខាងជើងបានធ្វើតេស្តប្រាំដងមកហើយជុំវិញបញ្ហានេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក រីទ្រឹស្សិនបាននិយាយពេលលោកធ្វើទស្សនកិច្ចទៅកាន់ប្រទេសជប៉ុនកូរ៉េខាងត្បូងនិងចិនថាការឆ្លើយតបដោយយោធាអាចនឹងត្រូវយកមកពិភាក្សានៅលើតុកប្រសិនបើទីក្រុងព្យុងយ៉ាងធ្វើសកម្មភាពគម្រាមកំហែងដល់កូរ៉េខាងត្បូងនិងអាមេរិកជាការកត់សម្គាល់កូរ៉េខាងជើងបានគម្រាមអាមេរិកថាបើនៅតែបន្តធ្វើអ្វីប៉ះពាល់ដល់ស្ថានភាពលើឧបទ្វីបកូរ៉េនិងប៉ះពាល់ដល់កូរ៉េខាងជើងដោយប្រការណាមួយអាមេរិកនឹងមិនរួចខ្លួននោះទ
ប្រមាណ500គីឡូម៉ែត្រនិងចម្ងាយឆ្ងាយរហូតដល់10000គីឡូម៉ែត្ររឺឆ្ងាយជាងនេះព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺសាកសពលោកគីមចុងណាមនៅតែស្ថិតក្នុងប្រទេសម៉ាឡេស៊ីដដែលរហូតមកដល់ពេលនេះសាកសពលោកគីមចុងណាមនៅតែស្ថិតក្នុងប្រទេសម៉ាឡេស៊ីព្រោះក្រុមគ្រួសាររបស់លោកនៅមិនទាន់មកទទួលយកសាកសពទៅវិញនោះទេលោកត្រូវបានគេធ្វើឃាតកាលពីខែមុននៅឯអាកាសយានដ្ឋានទីក្រុងកូឡាឡាំពួរដែលប្រើសារធាតុពុលវ
ដឹកនាំកូរ៉េខាងជើងនៅតែស្ថិតក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីដដែលនេះបើតាមការលើកឡើងរបស់លោករដ្ឋមន្ត្រីក្រសួងសុខាភិបាលម៉ាឡេស៊ីនៅថ្ងៃទី20ខែមីនានេះលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលបានឲ្យដឹងបន្ថែមថាយើងត្រូវតែត្រួតពិនិត្យសាកសពលោកគឹមចុងណាំជាមួយនឹងនាយកដ្ឋានកោសវិច័យឲ្យបានច្បាស់លាស់ជាមុនសិនប្រសិនបើមានការសុំយកសាកសពចេញ ប៉ុន្តែយើងនៅតែមានការព្រួយបារម្ភចំពោះការផ្លាស់ប្តូរស្ថានភាពនានាលោករដ្ឋមន្ត្រីរូបនេះបានបន្ថែមថាកន្លងមកមានលេចឮពាក្យចចាមអារ៉ាមជាច្រើនជុំវិញការបូជាសពរបស់លោកគឹមចុងណាំប៉ុន្តែយើងមិនអាចធ្វើដូច្នេះបានទេប្រសិនបើមិនទាន់បានផ្ដល់ដំណឹងជូនដល់គ្រួសារសពជាមុនហើយយើងបានបន្តរងចាំសាច់ញាតិរបស់លោកមកទទួលយកសាកសពជាយូរមកហើយតែវាជារឿងអកុសលដែលគ្រួសារលោកមិនបានចេញមុខ សម្រាប់លោកថាលោកគឹមចុងណាំត្រូវឃាតករសម្លាប់កាលពីថ្ងៃទី13ខែកុម្ភៈនៅក្នុងឱកាសយន្តឋានទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីខណៈដែលលោកត្រៀមចេញដំណើរទៅទីក្រុងម៉ាកាវពាក់ព័ន្ធនឹងការសម្លាប់របស់លោកប៉ូលីសម៉ាឡេស៊ីកំពុងធ្វើការយ៉ាងញាប់ដៃញាប់ជើងបញ្ចប់រឿងក្តីនេះមានជនសង្ស័យជាច្រើនរូបត្រូវបានចាប់ខ្លួនប៉ុន្តែប៉ូលីសមិនទាន់មានភស្តុតាងគ្រប់គ្រាន់បញ្ចប់រឿងក្តីនេះទេ ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាព What
ដែលជួយសម្រួលដល់ការកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 0775608588 016 3771 71 ចាប់ប្រិមនស្ដាប់ជាទីគោរពលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោកម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានិយមពីជនបោរយន្តបុករះបណ្ដាអមនុស្សស្លាប់និងរបួសដល់មួយអ្នកប្រឈមការផ្ដន់ទោសដាក់ពន្ធនាគារពី2ទៅ5ឆ្នាំ នឹងបន្តមកទីគឺជានីតិវិភាកប្រតិការអន្តរជាតិដែលរៀបចំជូនដោយពេញភ័យនិយមពីពិភពលោកកំពុងជួបប្រទះបញ្ហាប្រឈមធំធំអ្វីខ្លះនិងនីតិចុងក្រោយគឺជានីតិបទយកាដែលរៀបចំជូនដោយជាសុជាតានិយមពីគណៈបញ្ញោបាយគូបន្តលោកទឹកចិត្តយុវជនឲ្យចូលរួមវិស័យនយោបាយបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ ជនបើរយន្តបុករះម៉ូតូបណ្ដាអមនុស្សស្លាប់3នាក់និងរងរបួសធ្ងន់ស្រាលចំនួន8នាក់កាលពីថ្ងៃទី28ខែមីនាប្រឈមនឹងការផ្ដន់ទោសទារប្រសិនបើរកឃើញថាជនបង្កមានសារធាតុស្រវឹងឬរកឃើញភាពមិនប្រក្រតីផ្សេងៗទៀតនេះបាទតាមការបញ្ជាក់ពីលោករុនរតវិស្នាប្រធានយុគធានគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិចាប់នៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡា
ដែលបានកំណត់អត្តសញ្ញាណឈ្មោះមាសសុខហេងអាយុ30ឆ្នាំរស់នៅសង្កាត់ចាក់អងរែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញលោករុនរតវាសនាដែលជាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈនៃអគ្គសនងការដ្ឋាននគរបាលជាតិបញ្ជាក់ថាតាមផ្លូវច្បាប់ចរាចរណ៍ផ្លូវគោកជនបង្កមានសុខហេងបើកបរខុសច្បាប់ទាំងស្រុងពីព្រោះផ្លូវដែលគាត់ត្រូវបើកបរគឺនៅស្ដាំដៃប៉ុន្តែបែរបើករថយន្តបំពានលើផ្លូវនៅខាង
ដែលមានការបំពុលពីគ្រឿងស្រវឹងឬរោគឃើញភាពមិនប្រក្រតីផ្សេងៗទៀត ແລະກວດຕື້ຖ້າສະຫນາມໃດກວດໄດ້ຊ່ວຍໃດອັນນັ້ນມັນຈະຝ្លើບອກກວດໃດຕາມຢ່າງຈັ່ງໃຫ້ໂຕກວດມາປີຕະບູງຫາຍຍິງໄປໄປຈື່ງອັນຈັ່ງຄືຖ້າມັນຄືຈະອົງໂຕກໍສະຫຼາບໄດ້ກວດຢູ່ຖ້າກວດມັນມີສຸດອະທິພິນາໄດ້ໂຕຊ່ອງໂຕຝ្លើມມາຕຽງໄປໂຕຜົມປຽນໂດຍຝ្លើມຕີໄດ້ມັນບໍ່ມີພິສຕາມຊິມຸຍທີ 2 ຕ້ອງຢ່າຖ້າການບໍ່ປຽນບອກກວດມັນມັນຄືມີຍິງເປັນຕະມືປັດຈາຈອບໃນການປັດປານມັນກໍຖືເປັນຕົວຄວາມແລ້ວມັນດາລອຍມີແນວຮູ້ຮູ້ສະຫຼາບຈັ່ງຕາມອັດຕະທິພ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 
năm tới năm năm hai tổ nó ai cần hai tiết đầu tiên là phần quạt ba nắng ở trong sự tham tiết quang rồi nông sản tiết sinh sản nó được ai đã tổ cần hai tiết phát tăng còn cùng toán ចំណែកក្តីលោករុនរតវិស្នាបានបញ្ជាក់ថាជនបង្កមានសុខហេងមិនត្រូវបានរកឃើញថាបានទទួលទានគ្រឿងស្រវឹងនៅក្នុងការបើកបរនោះទេលោកក៏មិនអាចបញ្ជាក់បានឡើយពីមូលហេតុដែលបណ្តាលឲ្យជនបង្កបើករថយន្តបញ្ច្រាស់បុករះឬអ្នកដំណើរបែបនេះមិនអាចបញ្ជាក់បានដោយសារតែជនបង្កកំពុងស្ថិតនៅក្នុងការសង្គ្រោះបន្ទាន់នៅក្នុងមន្ទីរពេទ្យមិនទាន់អាចផ្តល់ព័ត៌មានច្បាស់លាស់ដល់សមាជិកបានឡើយគិតត្រឹមរសៀលថ្ងៃទី 28 ខែមីនាមិនអត់ទេនេះយើងប្រមាណឃើញថាក៏អត់មានការទទួលទានជាតិទឹកមកទេប៉ុន្តែគ្រាន់តែមិនដឹងទេជាហេតុផលអីដែលគាត់ត្រូវតាវ៉ាចេញទៅផ្លូវមកទីហ៊ានជាតិដែលមិនអោយគ្រោះថ្នាក់ហ្នឹងជនបង្កលោកមាសសុខហេងហ្នឹងមិនអត់ទេហ្នឹងអត់ទាន់បានបានទទួលព័ត៌មានណាដែលច្បាស់ឬថាគាត់និយាយអត់ទាន់បានដែលតាមនៅក្នុងក្រុមអត់ទាន់ឡើយ ភ្លាមៗបន្ទាប់ពីហេតុការណ៍កើតឡើងជនបង្កមានសុខហេងត្រូវបានប្រជាពលរដ្ឋទូកំហឹងព្រួតគ្នាវាយបណ្ដាលឲ្យរងរបួសយ៉ាងដំណំមុនត្រូវសមត្ថកិច្ចអន្តរការគមបញ្ជូនទៅកាន់មន្ទីរពេទ្យលោករុនរតវិស្នាបានថ្លែងថាការប្រហឹង្សារបស់ប្រជាពលរដ្ឋលើជនបង្កហេតុបណ្ដាលឲ្យមានការរងរបួសបើតាមច្បាប់អាចនឹងមានទោសផងដែរលោកបានបន្ថែមថាការប្រហឹង្សាមិនអាចដោះស្រាយបញ្ហាបានទេហើយក៏មិនមែនជាដំណោះស្រាយផ្លូវច្បាប់ន
bằng
tổ tục tu vẫn sẽ được làm sáng tạo. Bản thân thì bọn tôi như chụp rõ được tu cùng hăng tư và từng co tư bố sang tâm sáng nhưng mình hai tư vẫn có rương rương hai tư vay băm là mấy hơi miền mình phanh hai được buôn mình làm cái xuyên xuyên như vậy anh sang miền được chuyện mình kia dùng tăng tục hơi cái bệnh chẳng ở trên mặt thì nhạc tục qua để xa qua vùng tiền phải làm chẳng chẳng xa mặt tất ở là cá qua tâm bây đã tục toàn và tăng sắc bởi vì này លោករុនរតវិស្នាបានបញ្ជាក់ទៀតថាយោងតាមការរាយការណ៍របស់សមត្ថកិច្ចជនបង្កបានបើករថយន្តម៉ាកកាមេរីពណ៌ទឹកមាស ពាក់ស្លាកលេខភ្នំពេញ 2M2425 5516រថយន្តកូរ៉ូឡាមួយគ្រឿងមុនបើករថយន្តបុករះលឿនអ្នកដំណើរដែលធ្វើដំណើរបញ្ច្រាសទិសគ្នាពីជើងទៅត្បូងករណីគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅចំណុចតាមផ្លូវព្រះនិវង្សសង្កាត់បឹងត្របែកខណ្ឌចំការមុនពលគឺនៅជិតច្រមុះជ្រូកក្បាលថ្នល់ជនបង្កមានឈ្មោះមាសសុខហេងអាយុ37ឆ្នាំជាអ្នកលក់ទូរស័ព្ទដៃរស់នៅផ្ទះលេខ106ផ្លូវជាតិលេខ2ភូមិទូរកា សង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញកត់ត្រឹមថ្ងៃទី28ខែមីនាជនរងគ្រោះនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះគឺស្លាប់3នាក់នៅក្នុងនោះមានស្រី2នាក់និង រយ86សង្កាត់បឹងត្របែកខណ្ឌចំការមនសម្រាប់អ្នករងរបួសមានចំនួន8នាក់នៅក្នុងនោះរបួសធ្ងន់ធ្ងរចំនួន6នាក់និងស្រាលពីរនាក់កំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគ្រោះថ្នាក់ចរាចរណ៍នេះក៏បណ្ដាលឲ្យខូចខាតម៉ូតូចំនួន7គ្រឿងផងដែរពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់ចរាចរណ៍នេះដែរលោករុនរតវិស្នាបញ្ជាក់ថាការអនុវត្តច្បាប់ចរាចរណ៍នៅក្នុងរយៈពេល1ឆ្នាំ2006ចំនួនអ្នកស្លាប់និងរបួសមានការថយចុះដែល
ពីមុនមិនកែប្រែបើទោះជាបែបនេះក្តីលោកនៅតែជំរុញឲ្យប្រជាពលរដ្ឋមួយចំនួននៅតែមិនទាន់ចូលរួមគោរពច្បាប់ចរាចរណ៍បានត្រឹមត្រូវនៅឡើយដោយនៅតែប្រកាន់ទម្លាប់បើកបរពីមុនមិនកែប្រែបើទោះជាបែបនេះក្តីលោកនៅតែជំរុញឲ្យប្រជាពលរដ្ឋមួយចំនួននោះចូលរួមអនុវត្តច្បាប់ចរាចរណ៍ឲ្យបានត្រឹមត្រូវទាំងអស់គ្នាដើម្បីឲ្យអត្រាគ្រោះថ្នាក់ចរាចរណ៍ឆ្នាំ2017មានការថយចុះលោករុនរតវិស្នាបញ្ជាក់បន្ថែម
ពីពីទៅ5ឆ្នាំព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនីតិវិភាកព្រឹត្តិការណ៍អន្តរជាតិ ពិភពលោកនៅតែបន្តរូបប្រណាំងមនោគមវិជ្ជាបន្តពីសមាជិកសង្គ្រាមត្រជាក់ដដែលនេះជាការលើកឡើងរបស់លោកអែមវណ្ណារាវាជាផ្នែកមួយនៃបញ្ហាប្រឈមដ៏ធំកំពុងកើតឡើងនៅក្នុងពិភពលោកបច្ចុប្បន្នក្រៅពីនេះមានបញ្ហាប្រឈមជាច្រើនទៀតដូចជាការរូបប្រណាំងផ្នែកសិទ្ធិវុឌ្ឍការរីសាយភីអវុធនុយក្លេអ៊ែរការរើសអើងជាតិសាសន៍ជាដើមជាហេតុធ្វើឲ្យពិភពលោកគ្មានសន្តិភាពតើអ្វីជាដើមចមនៃបញ្ហាទាំងនេះតើគួរមានវ
នៅក្នុងនទីវិភាគព្រឹត្តិការណ៍អន្តរជាតិដូចតទៅសូមជម្រាបសួរលោកអាមន្ត្រាបាទបាទជម្រាបសួរបាទសូមបញ្ជាក់ទៅដល់ប្រិយមិត្តអ្នកស្ដាប់ថាលោកអាមន្ត្រាគឺជាបាទសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយហើយលោកក៏ជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបផងដែរបាទលោកអាមន្ត្រាគឺតើនៅក្នុងនទីព្រឹត្តិការណ៍អន្តរជាតិរបស់យើងថ្ងៃនេះចង់ជជែកពិភាក្សាពីបញ្ហាដែលកំពុងតែកើតឡើងនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្នអញ្ចឹងទេចង់ឲ្យលោកលើកឡើងបន្តិចថាតើតាមការតាមដានរបស់លោកបច្ចុប្បន្ននេះពិភពលោកទាំងមូលកំពុងតែជួបនៅបញ្ហាធំធំអ្វីខ្លះទៅបាទពិភពលោកបច្ចុប្បន្នមានហេតុនៅក្នុងរបបមួយក្រោយសង្គ្រាមវិជ្ជាប៉ុន្តែអ្វីដែលនៅចង់ពីក្រោយសង្គ្រាមវិជ្ជាឬសង្គ្រាមលោកមកពិភពលោកកំពុងតែប្រឈមបញ្ហារូបណាំងដែលហៅថាមនុស្សគុណវិជ្ជាដែរបានដែលសង្គ្រាមវិជ្ជាចប់ប៉ុន្តែការរូបណាំងមនុស្សគុណវិជ្ជាបន្តពីសង្គ្រាមវិជ្ជានៅតែមានបានដែរចូល
dương có lẽ mà mưa pi đầm nát say sầm rạp bắt đại cầm bông tai cát lan được nồng bị phộp lục bình thả tá cù tầm miên đầm nát say chẳng may tiếp tục ai giờ bệnh cho ban cầm ao giờ bị phộp lục thắt được nồng than ở phía căn tập bộ bò tin không bạn căn nhà tại chỗ bán với chúng riêng ao hàm là chỗ ấp trời group mới cố gắng bắt chuyên chuyên cả mỗi đồng bây group tam được hàm là được sản xuất กับปอนซีได้มีดําเนินการนั้นมันอาจจะเตรียมยกอุตรานะโดยยกอุตรานเยอะในบางพื้นที่นะตัวเอ่อมีจํานวนระเวียงรัสเซียนั้นปะอนุทางลักษณะการทางเศรษฐกิจดักตอนกันที่ระบังมวยโดยคือการที่ตามตั้งการหลังในมีเทียบห้ามนักได้ละปุริจะหันตะกําลังระบบครูนะกระหะอัตบรอบครูในตรงนั้นบอนด์ด้วยก็เป็นเตรียมการกับยกนําบอนนามวยนั้นคืออุตสาหกรรมการเตรียมโดยจิตเจนนะปุริโดย มันจะหาตัวช่วยมันนำไปเรียนในขนมอาเซียนด้วนเรียนจะเวียดนามฟิลิปปินส์มาเลเซียมองโกเลียนั้นการเก็บรายได้ต่อวันในบุคคลบางอย่างหลักเนี่ยนี่คือเรียนเรียนในมวยจำนวนเยอะจะพอนึงกับตาการตัดลายในอบรมเยอะจานั้นโดยได้เมื่อปีเดียวกันในการอบรมในสถานการณ์นั้นในสถานการณ์นั้นเราเราได้อบรมการดัดแปลงเช่นนั้นเอาเงิน ที่สกสรวงที่จะหาตาเราได้เคลียร์จะเคลียร์จะเคลียร์ได้กันไปอีกที่มันจะอาจรู้ในจุดเคลียร์ได้เราจะหาตาสกลมลมเรียนเราโดยเฉพาะที่จะอาจจะชมมันไปหาการอิสระหรือก็ไปชมมันจะบัดบังการจัดที่สกสรวงในเรื่องของตรงจะออกเหนือโดยเรื่องเชียงได้ชมไปหาปัจจุบันนั้นก่อน ก็แต่ผลิตภัณฑ์ได้รูปโลกคำโคตรได้กดมินกรุ๊ปตามยืนดูโครงการบ่อนการตัดเย็บยังไม่ถูกเอาดีกรุ๊ปลงการบารมีกลางได้บัดอากุนชานโลกอัมราดบานเจอรุ่มในขนมนาตีประกาศอันตรายเชื่อระบาดวัชิวโยอัฟอัมในทางนี้จุ่มเรียบเรียบบัดแล้วอากุนเรียบเรียบอากุนเพนแอบบาดิบจำจูนในนาตีวิพีประกาศอันตรายเชื่อแดนยอมปีพิพิธโลกกำปองจูประเทศปัญหาประชมทมทมมาใบคลา จ้องดังปีประกาศพอดบินต้นเหตุการณ์จีดอันตราจีดวัดสมพีนิติกำสานสกปรีบหนึ่งสำร้อรวมหนึ่งนิติสำคัญสำคัญมือจำนวนจีดส่งโจทย์การเกี่ยวกับตมปอวัดชื่อวิโย www.vayofm.com หรือโจทย์การตมปอ Facebook VAYO Radio ยกแก่ยุบชนมวยจำนวนในตามิงได้บารมขนงกาบอจมเพี้ยนเจ้าปลกขนงวิสานอยู่ใบสโลเปได้สถานการณ์อยู่ใบปัจจุบันผมมีเพียบออประสาเทียนุเรื่องแต่ทั่วยุบชนการแต่เมื่อเคยปีปังหาประชมกันแต่จรันโดยชนะดับใบบาพลอยุบชนโจรมขนงวิสานอยู่ใบตากระนาปันอยู่ใบกูริบจำครุญอย่างดุมเด็กหนึ่งมีอยู่ตัสสะบันนาดับใบจมรอยอยู่ชนคลาหันดาเลวิไทยมือนี้จิบันต่อสมสตาบอจักกาดับเด็บจำชุนได้เจียนสุจิตาด้วยต่อเติม ในขนมวิทยาจุบจนไซปิกาโจรมระบายจุบจนในขนมวิไซในโจบายในพุชนิธานออกเดในประเทศไทยมาเพย์ประมวยไข่มีน้ายุบจนพิจารณาในแต่มีนกระไดโปรยบารมในขนมกาโจรมประโลกขนมวิไซในโจบายการโปรยบารมนี้เติร์บานปุ๊กเกลือกลางปีปัญหาประชมมวยจำนวนโดยเจียมันตกจัดเลือกขณะปัจจุบันบารมปีสวัสดิ์เพียบตัวครุ่นกระดิกาเรียงปีกรุษาธิดำ จีนิสัตในสกาวจิไลพุ่มมันพนมเป็นภายในสังคมวิเชียอยู่วัตัยอันจุงไอ้บานบังฮานได้บารมท้ากาโจรมขนมวิไซในโจบายหนึ่งสังคมเซ็งเซ็งหากใบโดยจีดาเลวิไทยดากราดอยอัมบานแก้วยังโดยชนได้เนื้อเปิดได้ปรังดากันแต่ครั้งมกอัมบายหนึ่งมดกันแต่เจริญหลัง กัญญาบานเลือกลางปีปัญหาประชมใบจำนวนเซนเตียสคือตีมวยปัญหาสวัสดิเพียบตีปีควักการเลือกตั้งจัดปีกรุษาหนึ่งตีใบกาบมบัสมาได้ปีกองกำลังรัฐาปีบาลสมทรัพย์ยุวตัยเอ็นจุงไอ จะได้ยงตัวเราจะอยู่จนเซนเตียตีมวยปัญหาประชมที่จะโผล่โผล่แทนคนไอตัวนับไปได้ยังเพื่อแกนับนำวิจัยอยู่ใบกระดูกจิกาโจรมเฟอร์การยึดสังคมเซนเซนกดกระแทกเอาไว้แต่งอ้อนั่นคือเชียร์ยังเพียบเราจะยึดดาเริ่มใบกาวจังนับไปได้ยึดสกัดกันดัดงุนใบกาวมุดกันอัดเจอจังสวัสดิ์เพียบยังก็ไอจะตามนั่งได้นับไปได้ยังโจกันดัดเกี้ยเกนเนี่ยไม่นำไหนที่เมื่อเคยยังไอจับตามเกี้ยจับตามจับรอมเลยเจอให้จุดน้อยแต่งอ้อนั่นก็จะปัญหาสำหรับยังได้จะได้ย
nó miền cả bắc tỉnh cây rồi viên, thằng mặt tỉnh cây có đồ chia, thằng mũi nâng cao một cọp tiền tiền nhá. Thằng rắp ba nhà hai vợ cho mình nhóm,
tìm mối sự vật đặc biệt tìm phi qua cả lực thực chất tìm bơi chết cứ luôn nhóm to cứ bảo vệ nông ca phơi cái ca của đồ chia các bạn năng chặt hụt ai tha dân chui chìm nổi năng dân trong chui qua bộ quát bay chia miên hai đoạn tham bị ba quát bộ bạn mà ở đây cục điều chân của đồ chia chia phù hợp xem là ឆ្លើយតបនឹងបញ្ហាខាងលើនេះលោកជុំច័ន្ទដារិនតំណាងគណៈបក្សសង្គ្រោះជាតិបានឲ្យដឹងថាបញ្ហាប្រឈមចម្បងដែលធ្វើឲ្យយុវជនរីរែកនោះគឺមកពីផ្នែកគណិតដែលសម្ដៅដល់ការបន្លាចថាការណាចូលប្រឡូកក្នុងវិស័យនយោបាយគឺពិតជាជួបប្រទះនូវបញ្ហាច្រើនយ៉ាងជាមួយគ្នានេះលោកក៏បានបង្ហាញដំណោះស្រាយថាបញ្ហាសំខាន់គឺផ្នែកគណិតមានយុវជនត្រូវបានគេបន្លាចថាចូលរួមវាជួបចេះជួបចេះយើងដឹងអ្នកនេះអញ្ចឹងគណៈបក្សសង្គ្រោះជាតិបានធ្វើរឿងរ៉ាវច្រើនមកឲ្យតាក់ទងតាមការយកនៅពេលអាយុជនគាត់យល់ពីអ្វីដែលគាត់អាចធ្វើបានពីអ្វីដែលគាត់មិនអាចធ្វើបាននោះការចូលរួមរបស់គាត់នឹងមានគុណភាពមិនមែនគាត់ថាផ្សេងអលេអឡូមិនមែនឌីលខ្មែរអ្នកនេះអ្នកនោះទេជាជាស្ដាយយើងមានគោលការណ៍មួយមនុស្សមនុស្សយុវជនឲ្យខ្លាយទៅជាអ្នកដែលគេហៅថា creative thinking អ្នកដែលមានការគិតប្រកបដោយភាពច្នៃប្រឌិតគិតទូទៅក្នុងយុគតាមដំណើរខ្ញុំក៏ជាសមាជិកក្នុងយុគតាមដំណើរយើងតែងតែមានមេរៀនក្នុងការជួយជាពិសេសសកម្មជនឲ្យជាយុវជនមូលដ្ឋានក៏ដូចជាបើកបង្រៀនទូលាយដល់យុវជនទូទៅនៅក្នុងទីស្នាក់ការមួយនោះឲ្យគាត់ចេះគិតពិចារណាយល់ដឹងពីច្បាប់រដ្ឋធម្មនុញ្ញជានិយាយថាម៉េចច្បាប់នេះគេនិយាយថាម៉េចសិទ្ធិប្រជាពលរដ្ឋគេនិយាយថាម៉េចតែនៅពេលដែលគាត់តស៊ូមតិអ្នកដែលមកគម្រាមគាត់ថានិយាយនឹងខុសអីគាត់អាចស៊ូមកថាតាមច្បាប់ណាអីចឹងណាថ្លែងក្នុងវេទិកាជាមួយគ្នានោះដែរលោកបួរបញ្ញាតំណាងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានលើកឡើងដែរថាដើម្បីបញ្ជះនៅបញ្ហាប្រឈមទាំងឡាយគណៈបករបស់លោកបានផ្ដល់ឱកាសនិងផ្ដល់ឯករាជ្យភាពដល់យុវជនគណៈបកក៏បានប្រមូលរាល់បញ្ហាប្រឈមរបស់យុវជននិងបានធ្វើគោលនយោបាយដើម្បីដោះស្រាយនៅបញ្ហាទាំងនោះលោកបានបន្ថែមទៀតថាជាងនេះទៅទៀតគណៈបកនយោបាយគួរតែលើកទឹកចិត្តនិងផ្ដល់ឱកាសឲ្យយុវជនចូលរួមក្នុងវិស័យនយោបាយឲ្យបានកាន់តែច្រើនឡើងលោកបួរបញ្ញាយើងមានការផ្ដល់នៅឯករាជ្យភាពទៅឲ្យយុវជនដូចខ្ញុំផ្ទាល់ខ្ញុំគឺជាតំណាងរបស់គណៈបកជាតិតៃមូលដ្ឋានដែលឡើងតាមរយៈការបោះឆ្នោតអញ្ចឹងមានន័យថាយើងលើកទឹកចិត្តឲ្យយុវជនហ្នឹងមានសមត្ថភាពក្នុងការសម្រេចចិត្តរួមខ្លួនធ្វើគោលនយោបាយរបស់ខ្លួនដូចយើងធ្លាប់បានធ្វើការស្ទង់មតិអីចម្ដងតើទៅនឹងធ្វើការធ្វើគោលនយោបាយនេះឲ្យយុវជនរបស់យើងសមាជិកឲ្យចូលរួមយុវជនផ្សេងៗក៏ចូលរួមក៏បានដែរយើងមានការស្ទង់មតិធ្វើការស្ទង់មតិដើម្បីរកបញ្ហាទាំងបងរបស់យុវជនទូទាំងប្រទេសនេះហើយយើងធ្វើការសរសេរគោលនយោបាយមួយដែលឆ្លើយតបទៅនឹងបញ្ហាដែលយុវជនជួបប្រទេសទូទាំងប្រទេសហ្នឹងអញ្ចឹងមើលបញ្ហាយុវជនរងហើយក៏មានបញ្ហារបស់សារតែគាត់មិនដឹងថាចូលរួមមិនចូលរួមអីបែបណាអញ្ចឹងយើងមានធ្វើការលើកទឹកចិត្តអញ្ចឹងឲ្យយុវជនមានឯករាជ្យភាពសម្រាប់បញ្ហារដ្ឋវត្ថុគឺយុវជននេះយើងមានបង្កើតភូមិសំអីជាដើមយើងមានការចូលរួមភាគទីយុវជនគឺផ្នែកជាតិគឺអត់មានជាតិជែកទៅលើបញ្ហាយុវជនទេកន្លងមកយុវជនមានបញ្ហាច្រើនក្នុងការចូលរួមនយោបាយអីជាដើមរបស់សារតែគណៈបកនយោបាយនីមួយនីមួយនោះអត់ផ្ដល់ឱកាសឲ្យយុវជនតែគាត់គិតថាយុវជនធ្វើបង្កើតយុវជនចាំតដើរអមទៅនយោបាយទៅបានគឺរឿងនេះគឺយើងអត់ចំណែកលោកខងវិទូប្រធានអ្នកវិភាគវ័យក្មេងបានមើលឃើញថាបច្ចុប្បន្នបើទោះបីជាស្ថានភាពនយោបាយម្ដងក្តៅម្ដងត្រជាក់ក្តីក៏ប៉ុន្តែសន្ទុះនៃការចូលរួមរបស់យុវជនមានការកើនឡើងលោកសង្កេតឃើញថានៅមានយុវជនមួយចំនួនប៉ុណ្ណោះដែលរារែកមិនហ៊ានចូលរួមលោកក៏បានជំរុញឲ្យយុវជនចូលរួមក្នុងវិស័យនយោបាយតាមរបៀប3យ៉ាងដូចខាងក្រោមនេះលោកខងវិទូទី1ខ្ញុំគិតថាគាត់ត្រូវតែមានការតាមដានទាក់ទងផ្នែកនយោបាយហ្នឹងគឺឥឡូវយើងមាន Facebook ហើយអញ្ចឹងយើងព្យាយាមតែមិនតាមដាននយោបាយពួកគណៈបកមួយឥឡូវគាត់ធ្វើអីមួយក៏តែតែផុស Facebook អញ្ចឹងយើងតាមដានដល់នឹងឲ្យយល់ថាតើគណៈបកហ្នឹងគេចង់ធ្វើអីហើយយើងពិចារណាមើលថាតើវាអាចទៅរួចទេបើសិនជាគេប្រើគោលនយោបាយហ្នឹងដើម្បីមកតែទីនឹងឆ្នោតទី2យុវជនខ្លួនឯងហ្នឹងគឺដូចយើងដឹងហើយថាតែ២-៣ខែទៀតទេយើងត្រូវបោះឆ្នោតហើយអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យគាត់ហ្នឹងទៅបោះឆ្នោតឲ្យបានគ្រប់គ្នាចំណុចទី3គឺមួយទៀតយើងតាមដានរាល់គោលនយោបាយរបស់គណៈបកហ្នឹងឥឡូវគឺដូចលើកឡើងគេអាប់ដេតហើយគណៈបកប្រជាជនកម្ពុជាគេឡើង30ជាងគណៈបកសង្គ្រោះជាតិគេឡើងជាង10គណៈបក GDP គេឡើងជាង10ដែរអញ្ចឹងយើងតាមដានគោលនយោបាយចំណុចមួយទៀតគឺយុវជនខ្លួនឯងហ្នឹងគាត់ត្រូវតែចូលរួមឧទាហរណ៍តែគាត់ចូលរួមក្នុងអង្គការណាដើម្បីតែអ្នកកសែតណាអីហ្នឹងគឺគាត់ត្រូវតែចូលរួមក្នុងផ្នែកណាមួយនៃនយោបាយបានដូចគ្នាឧទាហរណ៍ថាអ្នកកសែតមកចូលរួមថ្ងៃហ្នឹងអញ្ចឹងគាត់ចូលរួមស្ដាប់ហើយអ្នកកសែតគាត់អាចបោះឆ្នោតបានចំណុចចុងក្រោយបំផុតដែលខ្ញុំចង់លើកទៅចិត្តដល់យុវជនគឺថាខ្ញុំចង់ឲ្យយុវជនហ្នឹងគាត់ជាយាមក្នុងការចូលរួមក្នុងផ្នែកនយោបាយហ្នឹងទាំងដោយផ្ទាល់និងទាំងដោយប្រយោលទាំងដោយផ្ទាល់មានន័យថាគាត់ជួនគាត់មកគាត់ស្រឡាញ់បកណាគាត់អាចចូលរួមបានឧទាហរណ៍ថាចូលរួមជាសមាជិកនៃបកអីចឹងគឺ
quạt ai chơi rùm ăn quạt ai chơi bóng nào đấy chứ nghe tí phí chơi rùm đào phải giàu nữa chứ mình này thằng quạt treo tay tập bóng nào tập bán chụp nia tập bay chơi cá chơi rớt nằm bên ngõ mình nhận được quạt chơi chứ chỉ cá cô cặp sầm co sát thanh ca này chụp bài để chụp bên trong cái này hạ bùng miên phep nâng nô to tại sao khán đài khán bạn chụp bài thom thom pí nơi tại mưa một khi mình chăm này lời chỉ mỗi khi được đá ở vậy đại phơi áo chụp vào chân cành tại miền đây cần phó pol cứ cày pí khét cam lời lô cam lấy cá chập khom khốn mình trai cá pí sệt menu nâng nẻ vì phep thanh ca này chụp bài lô cầm sọc kỳ đàm cá ta đang ở đi hai đại phơi áo bờ chì bờ cát chì chụp vào chân miền cá khai cả á ní chì ở vậy đại nẻ vì phep ឆ្លបបានលើកឡើងនាពេលកន្លងមកអគុណជាតាដែលបានរៀបចំជូននៅនទីបទយកាដែលនិយមពីគណៈបញ្ញត្តិបាយគូបន្តលើកទឹកចិត្តយុវជនឲ្យចូលរួមវិស័យនយោបាយលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនទី សំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដល់អចេតនានៅពេលនេះនាងខ្ញុំថាចន្ទីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនិងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា